បាទជំរាបសួរដល់បងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅទីតាំង homestay មួយកន្លែងដែលកំពុងតែដំណើរការនៅក្នុងក្រុងសៀមរាបបាទ homestay នេះគឺពិតជាស្រស់ស្អាតមែនទែនដែលទើបតែសង់សង់រួចបាទពុកម៉ែបងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍ចង់មកលេងនៅសៀមរាបបាទត្រូវការកន្លែងស្នាក់នៅដែលមានសុវត្ថិភាពហើយនិងផាសុកភាពអាចមកមើលនៅផ្ទះស្នាក់របស់យើងខ្ញុំបានដែលមានឈ្មោះថា Peace and Love បាទ គឺ homestay នេះគឺមានជាមួយនឹងអាងហែលទឹកដ៏ស្រស់ស្អាតបាទធំធំទូលាយសម្រាប់បងប្អូនអរគ្នាដែលមានកូនក្មេងមានមនុស្សចាស់អីអាចមកស្នាក់នៅយ៉ាងងាយស្រួលបានហើយ homestay នេះគឺយើងមានទទួលនៅប្រចាំថ្ងៃប្រចាំសប្តាហ៍ប្រចាំខែបាទហើយជាពិសេសក៏ដូចជាបងប្អូនអរគ្នាដែលចង់វិនិយោគទិញក៏យើងលក់ដែរបាទ homestay នេះ បាទពិតជាស្រស់ស្អាតមែនទេទៅតែធ្វើហើយក្តៅក្តៅបាទនេះទៅផ្លូវទៅជាន់លើអានេះខាងក្រោមខាងក្រោមគឺយើងមានពីរបន្ទប់បាទហើយខាងក្រោមនេះគឺបន្ទប់ទល់មុខ swimming pool តែម្ដងបាទអានេះជា living room បាទ living room បាទស្រស់ស្អាតបងប្អូនគ្នាOK អរគុណបងប្អូនអរគ្នាដែលចង់មកស្នាក់នៅ homestay នេះអាចតាក់ទងមកខាងក្រោមយើងខ្ញុំ comment ខាងក្រោមបាទ។